របស់យើងគឺបុណ្យរបស់យើងថ្ងៃនេះតាមចិត្តឲ្យមានព្រះធម៌មានអីសពគ្រប់បែបយ៉ាងដែលចាត់ចែងឲ្យបានល្អ សាធុសាធុ សូមជូនអ្នកផលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាវាកន្វានិវេទយំសពេលោកកម្មយេសត្តាជីវន្តាហារហេតុកា សវណ្ណទុំក៏និមន្តមកដល់ហើយសូមចាត់គោទុំក៏និមន្តមកដល់ដែរខ្ញុំចាត់ចែងការវត្តទុំក៏និមន្តមកដល់ និមន្តគណៈអធិបតីបូជាគ្រឿងសក្ការៈចំពោះបរតនត្រ័យទី2ធ្វើបទនមស្ការបរតនត្រ័យនិងវេគ្រឿងសក្ការៈថ្វាយចំពោះព្រះសម្មាសារីជនទាំងឡាយណាបាទបន្តមកបានយើងសមាទានសិលពិតតិធេរតិកាចំពោះកណាមចាស់និងពុទ្ធបរិស័ទផងដែរថ្ងៃនេះនិមន្តធម្មកថាសម្ដែងព្រះធម៌ក្នុងប្រធានបទនៃការមានការបាំងស្គលរំលឹកនឹកដល់បុព្វវរៈកងទ័ពយើងដែលពលីជីវិតដើម្បីជាតិនិងសាសនានោះមូលហេតុបុព្វហេតុនៃជាតិមាតុភូមិរបស់យើងដែលបានពលីជីវិតទៅណាបាទកណាមចាស់3ព្រះអង្គសម្ដែងព្រះធម៌ទេសនាមានព្រះមហាធម្មតរោឡុងចកព្រះមហាជយបណ្ឌិតោលៀងសវណ្ណនិងព្រះមហាវិមលោផលចន្ទទេតអញ្ចឹងសូមពុទ្ធបរិស័ទមេត្តាជ្រាបហើយតទៅយើងបានឱកាសដើម្បីជ្រះថ្លានមស្ការគុណបរតនត្រ័យណាបាទព្រះសង្ឃជាម្ចាស់សក្ការៈទាំងឡាយមានទានដើមធូជាដាសុខសុផាណារាដឹកនាំពុទ្ធបរិស័ទវេគ្រឿងសក្ការៈថ្វាយចំពោះព្រះសម្មាសម្ពុទ្ធណាសូមរតនានិមន្ត ចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោសម្មាសម្ពុទ្ធសូមវេថ្វាយនៅភេសជ្ជៈទានព្រមទាំងគន្ធមាលាប្រទីបជ្វាលាថ្វាយជាសក្ការៈចំពោះព្រះដ៏មានព្រះភិបពិតព្រះសាស្តាដល់ចម្រើនហើយសូមព្រះអង្គទ្រង់ព្រះមេត្តាអនុគ្រោះទទួលនៅគ្រឿងសក្ការៈទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសដល់ខ្ញុំព្រះករុណាទាំងឡាយផងនិងដល់ពពួកញានៃយើងខ្ញុំព្រះករុណាទាំងឡាយផងសូមព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ព្រះមេត្តាអនុគ្រោះជាគម្រប់2ដងផងជាគម្រប់3ដងផងសាធុសាធុ Thank you. ចិត្តសមាទានសិលដោយសេចក្តីជ្រះថ្លានមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ តស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈមនិសិក្ខាបទាំងសមាទិយាមិ សមាទិយាមិ ប្រានិរយមយបមាណតានាវេរមណីសិក្ខាបទាំងសមាទិយាមិ តាពាំងសប្បុរសទាំងឡាយក៏បីធ្វើនៅសិក្ខាបទទាំងឡាយ5នេះឲ្យប្រពៃត្រូវរក្សាឲ្យល្អអស់កាលជានិច្ចដោយសេចក្តីមិនប្រមាទគឺថាកុំបីធ្វេប្រហែសឡើយសិលសត្វទាំងឡាយបាននៅព្រះនិព្វានជាទីរំលត់ទុក្ខព្រោះសិលព្រោះហេតុនោះសប្បុរសក៏បីរក្សានៅសិលរបស់ខ្លួនឲ្យបានបរិសុទ្ធប្រពៃគឺជំរះឲ្យស្អាតកុំឲ្យសៅមង វិបត្តិគឺសេចក្តីអន្តរាយគ្រប់យ៉ាងដើម្បីញ៉ាំទុក្ខភ័យរោគទាំងអស់ឲ្យវិនិច្ឆ័យទៅ ដោយករមធម្មសវនកាឡោអយមបតន្តាបបិទ្ធលោកអ្នកដែលចម្រើននេះជាពេលគួរនៅស្ដាប់នៅព្រះធម៌សម្ពុទ្ធេអដ្ឋវិសញ្ចាទ្វាតសាញចសហសកេបញ្ញ មិសេរសាអហង្ខ្ញុំប្រករណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ប្រករណាសម្ពុទ្ធបញ្ចបញ្ញាសញ្ចចតវេសកេតសសតសហសានិនមេមិសិរសាអហង្ខ្ញុំប្រករណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាព្រះអង្គផង24000ព្រះអង្គផង1លានព្រះអង្គផងដោយត្បងរបស់ព្រះករណាសម្ពុទ្ធនវន្តរសតេអន្តចាតាល័យសសហសកេវិសតិសតសហង្អហង្ខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំនៅសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផង2លានដោយត្បងរបស់ខ្ញុំព្រះករណាទេសង្ឃធម្មញ្ចសង្ឃញ្ចអតរណនមេបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយណដោយករពនមការនុភាថ្វាសម្ពេឧបន្តវេអនេកាអន្តរាយាពិវិនាសន្តអសេសតោដោយអនុភិមនមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីទាំងឡាយជាអនេកចោឲ្យវិនិច្ឆ័យទៅកំបីមានសេសលាយសានុភាវតោយ៉ាងកានវតេសនាងយាទាំងឡាយមិនហ៊ានសំដែងនៅអាការៈគួរខ្លាចឡើយព្រោះអានុភាពនៃប្របរាតអនាយាមហចេវានិចេញទេវមតានទេតាមយ៉ាងទានបុគ្គលមកចេច្រអក្នុងយប់នៅថ្ងៃហើយព្យាយាមរៀនសនប្របរាតអនាសុខាងសុបតិសន្តោចបាចេនបាសតេកំពងដែងលក់រើលក់រួចហើយក៏ជាសរមែងមិនឃើញណែសបានដល់អាក្រក់តែងទួញអេវមាតិកណោតានតាមភណាមហេយ៉ាងទាំងឡាយសនឥឡូវនេះនៅប្របរាណោដែលប្រកបដោយ ឡើយមានយ៉ាងនេះជាដើម ករណីយមត្ថកុសលេនយន្តាំងសន្តាំងបទាំងអភិសមេចកេចឯណាដែលព្រះអរិយ៉ាងដឹងនៅការតាសានៃធម៌ដ៏ស្ងប់រងាប់ គេប្រដាមិហើយកែកនៅ គឺកលបតនៃឆ្លៀក្នុងប្រយោជន៍គួរធ្វើសក្កាអជចសហជាចាកលបតណជាដោយកាយនិងវាចាផង ត្រល្អដោយចិត្តផល សវចោចាសមុតអនតិមេនីជាណប្រដៅងាយផង សុភាមតនប្លន់ផង មិនមានដល់ក្រៃលែងផល សន្តោសកាចសបរចាជានសន្តោផង គេចិញ្ចឹមងាយផង អបកេចោតែជានមានកាយទរៈតែងផង ប្រព្រឹត្តស្រាក្នុងកាយនិងចិត្តផល សន្តានត្រយោចនិបកោចាជានមានអន្ត្រីស្រកតបកាមភកលេសអនណកាន្តជានមិនស្កប់មិនជាប់ចំពាក់ក្នុងត្រកោទាំងឡាយ នចខនទាំងសមាចរេកេញ្ចយេនវញ្ញោបរេអបវតីយ៉ាងវញ្ញោជនទាំងឡាយ មិនគួរប្រព្រឹត្តធ្វើនៅកម្មណដែលជាកម្មលាមក សំបីតៃទួចគួរផ្សាយមែនតាចាត់ចំពោះពពួកនៃសាថា សុខេណោវាខេមេណោហន្តសាពេសត្តាបវ័នទាំងពួង សូមឲ្យមានសេចក្តីសង ឲ្យមានសេចក្តីខ្សែម ឲ្យមានខ្លួនដល់សេចក្តីសងចងចេបានភន្តានតិតសាវាបរាវាអនវសេសាសត្វមានជីវិតទាំងឡាយឯណាអត់មានសេសល់ តួសត្វដែលជាអ្នកមានសេចក្តីនៅមានតណ្ហាក្តីជាអ្នកមមមួន គឺអត់មានតណ្ហាក្តីទេ គាវាយេមហន្តាវាសត្វទាំងឡាយឯណាមានកាយវែងក្តីធំ សកាអនុកថលាមានកាយយ៉ាងកណ្ដាលក្តីខ្លីក្តី មានកាយដ៏ស្គមរេធនក្តី តន្តាវាយេចអតន្តាសត្វទាំងឡាយយ៉ាងឃើញហើយក្តី មិនឃើញក្តី យេចតុរេវសន្តិអវិតោរេសត្វទាំងឡាយឯណានៅក្នុងទីឆ្ងាយក្តី ក្នុងទីជិត ពុសពសង្ឃានុភិវេនដោយនៃព្រះសង្ឃទាំងពួង សទាសោតីបវន្តទេ សួស្តីទាំងឡាយចមានអ្នកឲ្យបានសពកាលសពវេលា។ អ្នកផលកុសលការការសុទ្ធតេសានដល់ការបតទៅយ៉ាងកញ្ញកុសលកម្មកាតាទាំងតវិជ្ជាមនសាតិតេតកតាំងកបានបានិវេទយំតាមពេលកម្មយេសត្តាជីវន្តាអារេទុក្ខមដោយកតាំតាមពេល